ជំរាបសួរពុកម៉ែបងប្អូនអឺថ្ងៃហ្នឹងខ្ញុំមានរឿងនៅក្នុងចិត្តមួយដែលខ្ញុំត្រូវតែនិយាយអញ្ចឹងណាបងប្អូនថាអឺនៅអាការពីរឿងហ្នឹងនិយាយពីរឿងប្តីរបស់ខ្ញុំផ្ទាល់ហ្មងព្រោះអីបើសិនជាខ្ញុំអត់និយាយទេ គឺអត់បានហ្មងរឿងហ្នឹងចាព្រោះអីយើងយើងអត់នឹកស្មានថាគាត់ធ្វើអញ្ចឹងចំពោះយើងណាបងប្អូនដល់ពេលអញ្ចឹងវាធ្វើឲ្យយើងមានអារម្មណ៍ថា ដល់នេះហ្មងបងប្អូនមានអារម្មណ៍ថាអើយពិបាកមែនពេលហ្នឹងណាខ្ញុំពេលហ្នឹងខ្ញុំសម្រាប់នៅពេទ្យហ្នឹងខ្ញុំនៅមើលកូននៅក្នុងបន្ទប់ដល់ពេលហើយប្តីរបស់ខ្ញុំហ្នឹងគាត់នៅក្រៅឡើយទេហើយខ្ញុំគាត់ចូលទៅក្នុងវិញខ្ញុំប្រាប់ថាបងអាបងឯងមើលកូនមួយភ្លែតទៅខ្ញុំទៅក្រៅមួយភ្លែតសុំទៅបន្ទប់ទឹកអីអញ្ចឹងណាបងប្អូន អូដល់ពេលហើយគាត់ក៏ចូលទៅមើលតែរឿងដែលនឹកស្មានមិនដល់បងប្អូននៅពេលដែលខ្ញុំចេញទៅដល់ខាងក្រៅណាចេញទៅដល់ខាងក្រៅទៅដល់កន្លែងដាក់ស្បែកជើងណាបងប្អូនខ្ញុំរកស្បែកជើងខ្ញុំអត់ឃើញសោះខ្ញុំរកមកគ្រប់ថ្នាក់គ្រប់ធនើដែលគេដាក់នៅនឹងសម្រាប់ឲ្យយើងដាក់ស្បែកជើងអញ្ចឹងបងប្អូនដល់ពេលបងស្រីមួយចេញមកហ្នឹងគាត់ជួយឲ្យខ្ញុំទៀតគាត់ថាអូបាត់ស្បែកជើងមែនគាត់ថាហ្នឹងហើយបងខ្ញុំបាត់ស្បែកជើងខ្ញុំរកអត់ឃើញទេអញ្ចឹងណាព្រោះអីការពីមុនខ្ញុំធ្លាប់បាត់ស្បែកជើងមួយគូដែរស្បែកជើងហ្នឹងម៉ូតដូចគ្នាពណ៌ដូចគ្នាទាំងអស់អញ្ចឹងខ្ញុំខ្ញុំសង្ស័យតបាត់ទៀតហើយបងអើយខ្ញុំនិយាយចឹងណាបងប្អូនដល់ពេលហើយហៅចុះហៅឡើងដឹងមកទេបងប្អូនខ្ញុំឃើញនៅតនើមួយហ្នឹងតនើលើដែរស្បែកជើងប្តីខ្ញុំហ្នឹងដាក់នៅខាងលើបន្ទាប់មកបិជើងកូនខ្ញុំបន្ទាប់មកបិជើងខ្ញុំនៅខាងក្រោមបងប្អូនមានណាមានមានន័យថាប្តីរបស់ខ្ញុំហ្នឹងគឺគាត់ take care ចំពោះសម្ភារៈប្រពន្ធកូនខ្លាំងមែនតែនហ្មងណាបងប្អូនចឹងនិយាយថាគាត់ធ្លាប់មានប្រវត្តិថាខ្ញុំបាត់អីអញ្ចឹងណាអញ្ចឹងនៅពេលដែលខ្ញុំចូលទៅក្នុងទៅអីគឺគាត់មើលរបស់របរប្រពន្ធកូនជានិច្ចអញ្ចឹងគឺគាត់ថាសុកចិត្តឲ្យបាត់របស់ខ្លួនឯងកុំឲ្យបាត់របស់ប្រពន្ធកូនអញ្ចឹងណាបងប្អូនគាត់ដាក់ស្បែកជើងគាត់ត្រួតពីលើអញ្ចឹងដាក់ស្បែកជើងខ្ញុំនិងស្បែកជើងកូនខ្ញុំនៅពីក្រោមអញ្ចឹងណាបងប្អូនចានិយាយទៅវាមិនមែនជាតាមវាមិនមែនតាមមកលើគេបងប្អូនរាល់ពេលដែលខាងខ្ញុំចេញមកក្រៅគឺនៅពេលដែលខ្ញុំចូលទៅក្នុងហើយខ្ញុំចេញមកក្រៅវិញគឺស្បែកជើងគាត់នៅពីលើស្បែកជើងខ្ញុំជានិច្ចអញ្ចឹងណាបងប្អូនចាអញ្ចឹងនេះជារឿងមួយដែលខ្ញុំចង់និយាយពីរឿងដែលហួសចិត្តជាមួយប្តីខ្ញុំអញ្ចឹងណាបងប្អូនចាសង្ឃឹមថាបងប្អូនបានទស្សនាវីដេអូនេះហើយនឹងចូលពីអារម្មណ៍របស់ខ្ញុំថាខ្ញុំចង់និយាយពីអីអញ្ចឹងណាបងប្អូនចាអរគុណច្រើនបងប្អូនចាអរគុណជំរាបលា។